បាទសូមស្វាគមន៍បងប្អូនប្រជាកសិករទាំងអស់គ្នាដែលតែងតែចូលមកទស្សនាក្នុងវីដេអូរបស់ខ្ញុំដែលផ្ដល់នូវបច្ចេកទេសខ្លីៗសម្រាប់បងប្អូនយកទៅអនុវត្តនៅចំការហើយមួយរយៈនេះខ្ញុំអត់សូវបានធ្វើវីដេអូដោយសារមានតរៈផ្ទាល់ខ្លួនរៀងច្រើនដែរហើយណាមួយរដូវវស្សានេះតំបន់ខ្ញុំវាចាប់ផ្ដើមលិចទឹកអញ្ចឹងយើងអត់សូវបានដាំដុះអីទេហើយជាភ័ព្វសំណាងល្អដែរជារៀងរាល់រដូវវស្សាអ្នកដែលដាំបានតែងតែទទួលបាននៅតម្លៃល្អរហូតមកដល់ពេលនេះដូចជាស្ដេចគួរក៏តម្លៃវាចូល3-4,000ដែរយើងបោះដុំណាហើយបើសិនជាតម្លៃនៅដូចជាតសក់ដូចជាអីក៏វាថ្លៃដែរវាចូល3-4,000បោះចឹងថាលក់រាយហើយអ្នកបោះដុំក៏គាត់បានតម្លៃល្អដែរនៃនៅតកាវា2,500-3,000បាទអញ្ចឹងវាថ្លៃសម្រាប់បងប្អូនដែលដាំបានហើយចូលមកដល់រដូវនេះបើសិនជាបងប្អូនអាចរៀបចំបាននៅអំឡុងពេលខែ11ខែ12នេះយើងអាចតម្លៃល្អក៏នៅតែតម្លៃល្អដែរព្រោះអ្នកខ្លះទម្រាំតែដីគាត់ស្ងួតល្អវាត្រូវការចាយពេលទម្រាំរៀបចំហើយអីទៀតហើយដល់ឡែកដូចទៅសក់អីយើងដាំរយៈពេល1ខែអីទៅយើងបានបេះអញ្ចឹងបើសិនជាបងប្អូនដែលយើងមានដីថាស្ងួតហើយយើងចាប់ផ្ដើមទៅវាល្អហើយដោយសារខែនេះវាជាខែភ្លៀងផងអញ្ចឹងដំណាំវាមិនសូវជាបញ្ហាទេប៉ុន្តែដោយឡែកចំការចាស់បងប្អូនគួរតែប្រើប្រាស់នៅប្រភេទថ្នាំការពារផ្សិតឲ្យបានត្រឹមត្រូវព្រោះកាលណាបងប្អូនមិនបានប្រើប្រាស់ថ្នាំឲ្យបានត្រឹមត្រូវទេវាអាចឡើងមកវិញនៅប្រភេទពពួកផ្សិតដូចជាពពួកដោនីពពួក powdery mildew ពពួកអងត្រាក់នោះហើយអ្វីដែលសំខាន់ដែលខ្ញុំចង់ឲ្យបងប្អូនការពារឲ្យមែនតើនោះប្រភេទអងត្រាក់នោះព្រោះប្រភេទអងត្រាក់នោះនេះវាចុចអុចទៅលើស្លឹកអុចទៅលើដើមខូចផ្លែអញ្ចឹងវាជាបញ្ហាហើយអ្វីដែលបងប្អូនអាចដោះស្រាយបានទី1តាំងពីកូនមកបងប្អូនអាចប្រើពពួកថ្នាំផ្សិតបាញ់លើកូនមុនដាំរយៈពេល2ថ្ងៃមុនដាំណាយើងបាញ់នៅលើត្រេដើម្បីឲ្យកូនវាមានភាពធន់ជាមួយនឹងជំងឺធន់នឹងចឹងគេថាពេលដែលវាកើតនៅនឹងលើត្រេហ្នឹងយើងអាចព្យាបាលវាបានមួយតង់ហើយបាទហើយបន្តមកទៀតយើងយកទៅដាំបានមួយអាទិត្យដែលវាចាប់ផ្ដើមចាប់ឫសហ្នឹងបងប្អូនគួរតែបាញ់វាម្ដងទៀតហើយការបាញ់នេះយើងអាចបាញ់ពពួក Metalaxyl ហើយនិង Mancozeb ដែលវាមាននៅក្នុងកញ្ចប់ស្រាប់តែម្ដងបងប្អូនអាចប្រើប្រភេទនេះទៅហើយបន្ទាប់ពីហ្នឹងមកបងប្អូនអាចប្រើពពួកcopper ឬក៏ពួក battery ពួក copper ពួក battery នេះបងប្អូនបាញ់នៅអាយុយកល្អ15ថ្ងៃឬក៏មុន15ថ្ងៃយើងបាញ់ឲ្យបានម្ដងបន្ទាប់ពីហ្នឹងមកកំឡុងមួយអាទិត្យបងប្អូនប្រើពពួកថ្នាំផ្សិតពពួកAzoxystrobin Difenoconazole ដែលជាធាតុសកម្មល្អសម្រាប់បងប្អូនយកទៅបាញ់នៅក្នុងចកាហើយរាល់ចម្ងល់ផ្សេងបងប្អូនអាចឆាតមកpage របស់ខ្ញុំបានpage ខ្ញុំឈ្មោះ Kalina Agriculture 9 វ័យជាភាសាអង់គ្លេសទៅឃើញហើយរាល់ចម្ងល់បងប្អូនអាចសាកសួរបានបាទព្រោះពេលខ្លះនៅក្នុងវីដេអូខ្ញុំនិយាយក៏មិនបានអស់ខ្លឹមសារអីដែរហើយចម្ងល់ផ្សេងគ្នាហើយការដាំដុះយើងដឹងហើយមួយឆ្នាំទៅមួយឆ្នាំវាបញ្ហាផ្សេងគ្នាវាមិននៅដដែលទេអញ្ចឹងថ្នាំខ្លះយើងធ្លាប់ប្រើពីឆ្នាំមុនជាបន្ទាប់មកវានៅបកកែដដែលប៉ុន្តែក្រុមហ៊ុនអស់មានថ្នាំលក់ឲ្យអីអញ្ចឹងទៅអញ្ចឹងយើងត្រូវការដោះដូរថ្នាំប្រភេទផ្សេងដើម្បីយកមកប្រើឲ្យវាមានប្រសិទ្ធភាពព្រោះយើងត្រូវការគិតឲ្យបានដិតដល់តាក់ទងមួយជំងឺតាក់ទងមួយអីនេះការពារមុនកុំឲ្យដល់ពេលយើងចាប់ផ្ដើមដាំទៅវាបញ្ហានៅក្នុងចំការយើងហើយយើងពិបាកដោះស្រាយជាពិសេសពេលដែលបងប្អូនដាំបដើបេះបដើហើយបាញ់ថ្នាំបដើនេះវាប៉ះពាល់ដល់អ្នកហូបអញ្ចឹងបានថាយើងព្យាយាមធ្វើឲ្យមុនពេលដែលយើងបេះផ្លែនេះយើងព្យាយាមធ្វើយ៉ាងណា
បាញ់ឬក៏ព្យាបាលវាឲ្យដាច់ដល់ពេលយើងបេះផ្លែយើងអត់ត្រូវការបាញ់ថ្នាំអីទៀតទេបាទអរគុណច្រើន